Bonjour chers amis, bonjour chers étudiants, bonjour à toutes et à tous. Aujourd'hui, j'ai le plaisir de vous partager les- le vocabulaire de l'hôtel. ដែលជាបណ្ដាពាក្យដែលតាក់ទងទៅនឹងសណ្ឋាគារណា Ok, on commence. Le personnel de l'hôtel, le personnel de l'hôtel មានន័យថាបុគ្គលិកសណ្ឋាគារ le personnel de l'hôtel, la réception ការទទួលភ្ញៀវ la réception ការទទួលភ្ញៀវ le réceptionnaire, le chef de la réception ប្រធានផ្នែកការទទួលភ្ញៀវហ្នឹង le réceptionniste អ្នកទទួលភ្ញៀវ le registre ការចុះឈ្មោះ le chasseur, le chasseur, le chasseur នោះគឺជាអ្នកជញ្ជូនអីវ៉ាន់នៅពេលដែលភ្ញៀវទៅដល់អញ្ចឹងគាត់មានវ៉ាលីមានអីវ៉ាន់កាបូបអីច្រើនអញ្ចឹងគឺអ្នកជញ្ជូនអីវ៉ាន់ហ្នឹងគាត់ជាអ្នកជញ្ជូនអីវ៉ាន់ទៅលើទៅដល់បន្ទប់គាត់អីចឹងទៅ la femme de chambre គឺមានន័យថាអ្នកដែលរៀបចំបន្ទប់ណារៀបចំខ្នើយពូកអីហ្នឹង le valet de chambre, le valet de chambre ហ្នឹងគឺទូដាក់ឬក៏បន្ទប់ដាក់សម្លៀកបំពាក់របស់ភ្ញៀវហ្នឹង les typologies de chambre ប្រភេទនៃបន្ទប់វិញណា chambre à un lit បន្ទប់ក្រែមួយ chambre à deux lits បន្ទប់ក្រែពីរ chambre à un grand lit, chambre à lit double ជាបន្ទប់ធំណាជាបន្ទប់ធំហើយក្រែហ្នឹងមានតែក្រែពីរបញ្ចូលគ្នាតែម្ដង chambre avec lit supplémentaire dans une chambre pour deux personnes. Ok, អញ្ចឹងគឺបន្ទប់គេដែលមានក្រែបន្ថែម កន្លែងនេះគឺ chambre ទេណាមិនមែន chamber ទេដោយសារតែទៅសេទៅ font ហ្នឹងវាលោតណាបងប្អូន chambre catégorie d'hôtel ប្រភេទសណ្ឋាគារណា សណ្ឋាគារយើងដឹងហើយសណ្ឋាគារមានសណ្ឋាគារលំដាប់ផ្កាយ5អីចឹងទៅ Ok, អញ្ចឹងសូមបន្តមក hôtel 5 étoiles, hôtel 5 étoiles មានថាជាប្រភេទសណ្ឋាគារធម្មតាណាគ្មានផ្កាយគ្មានអីទេ une étoile, 2 étoiles, 3 étoiles, 4 étoiles. Ok, អញ្ចឹងមានផ្កាយ1ផ្កាយ2ហើយមានទៅដល់ផ្កាយ5ណាបងប្អូន មានទៅដល់ផ្កាយ5ប៉ុន្តែខ្ញុំមិនដាក់ទេបងប្អូនអាចដាក់បានណាមានទៅដល់សណ្ឋាគារផ្កាយ5 Ok, deluxe ហ្នឹងគឺជាប្រភេទសណ្ឋាគារដែលល្អប្រណិតអញ្ចឹងណាដែលប្រណិត Ok, de charme, de charme ហ្នឹងគឺប្រភេទសណ្ឋាគារដែលល្អដែលតាក់ទាញណាហើយ de charme ហ្នឹងតោះនេះបើសិនជាយើងនិយាយពីមនុស្សវិញគឺមនុស្សហ្នឹងតាក់ទាញពីមន្តស្នេហ៍អញ្ចឹងទៅហើយមួយទៀត chic, chic ហ្នឹងគឺវាស្មើ élégant ដែលមានថាលយ Ok, chic, élégant. Ok, យើងអាចប្រើជាមួយនឹងសណ្ឋាគារក៏បានដែរ chic, la langue française est chic. Okay. Service, c'est vacant. Ok, la climatisation, machine de tir, chambre non fumeur បន្ទប់សម្រាប់អ្នកដែលគាត់មិនជក់បារីណា Ok, អញ្ចឹងបន្ទប់ហ្នឹងគឺมันអនុញ្ញាតឲ្យអ្នកជក់បារីជក់នៅក្នុងនោះទេ la télévision ទូរទស្សន៍ accessible aux handicapés fauteuil roulant មានថាបន្ទប់ហ្នឹងគឺអាចឲ្យជនពិការហ្នឹងគាត់ទៅបានណាគាត់ចូលស្នាក់នៅបានពីព្រោះថាអាចថាគេរចនាក្រែឬក៏អីហ្នឹងអាចចូលទៅសម្រាប់ជនពិការហ្នឹងគឺគាត់អាចចូលទៅស្នាក់នៅបានណា Okay. មិនមែនមានថាជនពិការអាចចូលស្នាក់នៅទេប៉ុន្តែគេរៀបចំបន្ទប់ហ្នឹងឲ្យសម្រួលទៅដល់ជនពិការហ្នឹងគាត់អាចស្នាក់នៅបានណាដោយងាយស្រួល dépourvu d'ascenseur មានថាអត់មានចណ្ដាលយន្តទេណាសណ្ឋាគារហ្នឹង avec ascenseur មានថាមានចណ្ដាលយន្ត
ok យើងបន្តទៀត service extra សេវាកម្មបន្ថែម le mini bar ហ្នឹងគឺពេលដែលយើងចូលទៅក្នុងសណ្ឋាគារហ្នឹងគឺយើងឃើញមានអាទូទឹកកកតូចមានទឹកផ្លែឈើមានស្រាមានអីនៅក្នុងប្រមាណ10ទៅហ្នឹងអាហ្នឹងគេហៅថា mini bar le parking ចំណតឡានចំណតអីម៉ូតូអញ្ចឹងទៅ le parking à vélo គឺចំណតកង់ le service de ménage មានសេវាកម្មថែទាំបន្ទប់សម្អាតបន្ទប់អីចឹងមកសម្អាតក្រែសម្អាតអីចឹងមក le téléphone dans la chambre បងប្អូននេះ C H A M B E R ខ្ញុំពិនិត្យមិនបានអស់ទេវាលោតអូខេអញ្ចឹងទូរស័ព្ទនៅក្នុងបន្ទប់ le restaurant ភោជនីយដ្ឋាន la salle de sport បន្ទប់កីឡា la piscine អាងហែលទឹកអូខេជាងយើងបន្តមើលទៀត renseigner sur le prix du séjour à l'hôtel សាកសួរតម្លៃស្នាក់នៅសណ្ឋាគារ taxe et service compris មានថាអញ្ចឹងទៅ tax ហ្នឹងគឺមិនមែនទៅវាដូចជាមិនមែនពន្ធទេប៉ុន្តែបើយើងថាពន្ធក៏បានដែរនៅពេលដែលយើងទៅស្នាក់នៅហ្នឹងគឺតម្លៃណាតម្លៃដែលយើងស្នាក់នៅហ្នឹងហើយតម្លៃសេវាកម្មផ្សេងហ្នឹងវារាប់បញ្ចូលឬក៏អត់គឺចង់មានន័យអញ្ចឹងឧទាហរណ៍ថាយើងស្នាក់នៅសណ្ឋាគារមកបន្ទប់មួយអញ្ចឹងទៅ$50ឧទាហរណ៍ហើយក្នុងហ្នឹងបើសិនជាគេដាក់ទៅ service compris មានតែសេវាកម្មផ្សេងហ្នឹងគឺបញ្ចូលទៅក្នុងនោះរួចអស់ហើយបើសិនជាគេនិយាយថា tax et service en sus មានន័យថាមិនរាប់បញ្ចូលទេណាមិនរាប់បញ្ចូលទេមិនរាប់បញ្ចូលពន្ធមិនរាប់បញ្ចូលតម្លៃសេវាកម្មផ្សេងនៅក្នុងនោះទេ tout compris រាប់បញ្ចូល chambre et petit déjeuner TTC នេះមានតែ toute taxe compris មានថាគ្រប់តម្លៃសេវាកម្មឬក៏តម្លៃស្នាក់នៅផ្សេងហ្នឹងគឺត្រូវបានរាប់បញ្ចូលមានន័យបែបហ្នឹង petit déjeuner compris និង compris petit déjeuner compris មានថាអាហារពេលព្រឹកហ្នឹងគិតបញ្ចូលតម្លៃទៅក្នុងថ្លៃស្នាក់នៅរួចអស់ហើយបើសិនជា non compris មានន័យថានៅពេលដែលយើងទៅញ៉ាំគឺយើងត្រូវទូទាត់លុយម្ដងទៀតណាថ្លៃអាហារពេលព្រឹកហ្នឹង service non compris et compris តម្លៃសេវាកម្មផ្សេងអញ្ចឹងណាអាចថារាប់បញ្ចូលជាមួយនឹងការស្នាក់នៅឬក៏មិនរាប់បញ្ចូលណាអូខេវាទៅតាមលក្ខខណ្ឌសណ្ឋាគាររបស់គេ que dire dans un hôtel តើ clear អីខ្លះដែលយើងគួរទៅចេះដើម្បីនិយាយប្រើប្រាស់នៅពេលដែលយើងទៅសួរព័ត៌មានណាទៅសួរការស្នាក់នៅតាក់ទងទៅនឹងតម្លៃផ្សេងសូមមើល Bonjour je voudrais réserver une chambre pour deux ou préciser le nombre Bonjour je voudrais réserver une chambre pour deux កន្លែងនេះគឺយើងសួរថាយើងត្រូវយើងសួរព័ត៌មានគេឬក៏យើងប្រាប់ទៅគេគឺថាសួស្ដីខ្ញុំចង់កក់បន្ទប់មួយសម្រាប់ពូដឺគឺសម្រាប់មនុស្ស2នាក់ហើយបើសិនជាអ្នកទាំងអស់គ្នាមានច្រើនប៉ុណ្ណឹងបងនេះអាចបញ្ជាក់ចំនួនទៅune chambre deux chambres trois chambres pour deux pour trois pour quatre personnes អីចឹងទៅអូខេបន្តមកទៀត clear ទី2 je voudrais réserver une chambre du haut កន្លែងនេះគឺគេចង់បញ្ជាក់អំពីចំនួនថ្ងៃដែលយើងស្នាក់នៅសូមមើល je voudrais réserver une chambre du 14 au 18 ou pour 4 nuits du haut មានថាខ្ញុំចង់កក់បន្ទប់ណាចាប់ពីថ្ងៃទីប៉ុណ្ណេះរហូតដល់ទីប៉ុណ្ណេះឬក៏យើងចង់និយាយថា4យប់5យប់ចាប់ពីថ្ងៃនេះដល់ថ្ងៃនេះមកឧទាហរណ៍ clé ទី3 je pourrais avoir une chambre avec vue sur la mer la montagne le parc je pourrais avoir une chambre តើខ្ញុំអាចមានបន្ទប់មួយដែលមានទេសភាពសមុទ្រភ្នំឬក៏ឧទ្យាននៃផ្សេងអញ្ចឹងមកអូខេយើងសួរទៅអ្នកដែលគាត់ទទួលយើងហ្នឹងអូខេអញ្ចឹងយើងចង់បានបន្ទប់មួយដែលមាន
មើលទៅឃើញទេសភាពសមុទ្រណាឃើញភ្នំឃើញឧទ្យានអីចឹងមកយើងចង់សួរគេ Est-ce que la rue est calme la nuit មានន័យថាតើផ្លូវនឹងស្ងាត់ទេពេលយប់ Est-ce que la rue n'est pas trop bruyante la nuit ឬយើងអាចសួរមួយបែបទៅថាតើផ្លូវมันអ៊ូអរពេកទេពេលយប់មានន័យបែបហ្នឹងណាអូខេ Que dire sans pardon que dire dans un hôtel ឃ្លាផ្សេងៗទៀតដែលយើងត្រូវទៅចេះនៅពេលដែលយើងទៅដល់សណ្ឋាគារ Est-ce que le petit déjeuner est compris មានថាតើអាហារពេលព្រឹកត្រូវបានរាប់បញ្ចូលអត់បើនិយាយសម្រាប់តើ free អាហារពេលព្រឹកអត់ណាអូខេ Jusqu'à quelle heure est-il servi តើសណ្ឋាគារហ្នឹងគឺបំរើណាបំរើរហូតដល់ម៉ោងប៉ុន្មានឬក៏បើកដល់ម៉ោងប៉ុន្មានឧទាហរណ៍ថាភោជនីយដ្ឋានអញ្ចឹងបើកដល់ម៉ោងប៉ុន្មានណាយើងចង់សួរព័ត៌មានយ៉ាងបញ្ជាក់ Le petit déjeuner est servi où តើអាហារពេលព្រឹកនោះយើងទៅញ៉ាំនៅណាប្រែចាំគឺអញ្ចឹងណាយើងទៅញ៉ាំនៅណាឬយើងនិយាយថាកន្លែងណាគេឲ្យយើងទទួលទានអាហារពេលព្រឹកមានន័យអញ្ចឹងណា Est-ce qu'il y a un accès internet dans la chambre តើមានអ៊ីនធឺណិតទេនៅក្នុងបន្ទប់ហ្នឹង Est-ce que le wifi est payant ou gratuit គេសួរថាតើ Wi-Fi ហ្នឹងគឺត្រូវតែចំណាយលុយឬក៏មិនគិតលុយណា Quel est le code d'accès à internet តើលេខកូដណាតើមានតើលេខកូដឬយ៉ាងហៅថា password ហ្នឹងភ្ជាប់អ៊ីនធឺណិតប្រហែលអូខេតើpassword Wi-Fi ហ្នឹងប្រហែលអញ្ចឹងឧទាហរណ៍ទៅណាមានអីខ្លះនិយាយរួមគឺសុំលេខកូដ Est-ce qu'il y a la climatisation dans les chambres តើមានម៉ាស៊ីនត្រជាក់ទេនៅក្នុងបន្ទប់ទាំងអស់ហ្នឹងអូខេបាទអញ្ចឹងយើងមាន clear បន្តបន្តិចទៀត Que dire dans un hôtel clear តពីមិញ Est-ce que vous pouvez me réparer la note អូខេមានថាគេយើងសួរគេឲ្យរៀបចំឲ្យគិតណាគិតឲ្យនិយាយរួមឲ្យគិតលុយណាតើនេះគិតមក Pourriez-vous m'appeler un taxi តើអ្នកអាចទូរស័ព្ទហៅ taxi ខ្ញុំមួយបានទេឡាន taxi អូខេអូខេអញ្ចឹងវីដេអូនេះគឺខ្លីទេហើយខ្ញុំមិននិយាយច្រើនទេដោយសារតែគឺមានការបកប្រែខ្លះហើយបកប្រែ clear ហ្នឹងផ្ទាល់ទៅហើយណាជាងតោះនេះអាចមើលវីដេអូនេះគឺអាចយកពាក្យនេះទៅប្រើប្រាស់យក clear ទៅប្រើប្រាស់អូខេ Merci beaucoup ហើយយើងជួបគ្នាវីដេអូក្រោយទៀត